មាសប្រាក់ជាញើសឈាមកូនសម្លាញ់មាសប្រាក់ជារបស់ដ៏មានតម្លៃហើយរកមិនបានងាយៗនោះទេទម្រាំតែបានពុកម៉ែត្រូវប្ដូរជាមួយនឹងកម្លាំងញើសឈាមជាច្រើនរឿងនេះកូនៗប្រហែលជាដឹងហើយដូច្នេះលុយកាក់ដែលពុកម៉ែឲ្យកូនចាយនោះកូនក៏ចាយទៅចុះពុកម៉ែសុំតែម្យ៉ាងទេគឺកូនចាយឲ្យស្គាល់អំពីតម្លៃរបស់វាហើយកូនត្រូវដឹងថាវាមកនៅជាមួយយើងបានយ៉ាងម៉េចហើយកូនត្រូវចាយយ៉ាងណាទើបមានប្រយោជន៍នោះមិនមែនកូនមានហើយចេះតែចាយឲ្យអស់នោះទេបើកូនចាយដោយមានតម្លៃហើយចាំបាច់នោះកូនក៏ចាយទៅមិនថាច្រើនប៉ុណ្ណាទេពុកនិងម៉ែនឹងរកឲ្យកូនឲ្យទាល់តែបានទោះបីពុកម៉ែត្រូវធ្វើការធ្ងន់ជាងមុនប៉ុន្មានក៏ដោយក៏ពុកម៉ែទ្រាំដែរបើសិនជាលុយមួយកាក់មួយសេននោះអាចធ្វើឲ្យកូនមានអនាគតល្អកូនមិនចាំបាច់ព្រួយបារម្ភរឿងនេះទេពុកម៉ែគ្រាន់តែចង់ប្រាប់កូនបន្តិចទេថាមុនពេលចាយលុយសូមកូនឈប់ហើយពិចារណាបន្តិចទៅថាតើសមឬមិនសមនោះទេឧទាហរណ៍ដូចជាកូនចង់ទៅមើលកូនបានមួយរឿងកូនក៏សាកគិតមើលទៅថាតម្លៃសម្បត្តិមើលកូនម្ដងតែ2ម៉ោងជាងប៉ុណ្ណោះដែលជាលុយរបស់ពុកម៉ែធ្វើការជិតមួយថ្ងៃទម្រាំតែបានមកតើសមនឹងតម្លៃនៃការសប្បាយដែលកូនទទួលបាននោះដែរឬទេឬប្រសិនបើថាកូនចង់បានរបស់អ្វីម្យ៉ាងដែលមិត្តភ័ក្តិរបស់កូនជាអ្នកមានគេមាននោះតែកូននឹងត្រូវប្រើលុយដែលពុកម៉ែខំធ្វើការដល់ទៅកន្លះខែបើបែបនេះតើកូនគួរចង់ឲ្យតែមានឲ្យតែបានដូចគេដែរឬទេកូនសម្លាញ់បើកូនចេះគិតនោះកូននឹងស្គាល់អំពីតម្លៃរបស់មាសប្រាក់ហើយកូនក៏នឹងអាចកសាងអនាគតបានយ៉ាងល្អយ៉ាងឆាប់រហ័សផងដែរគ្រាន់តែកូនរៀនគិតឲ្យបានច្បាស់មុននឹងចាយវាយនេះគឺជាទម្លាប់ដ៏ល្អរបស់កូនទៅហើយ។